េលណាខ្ញុំអាចផ្លុំប្រែបានពេលគឺជាផ្នែកដែលខ្ញុំចូលចិត្តគុំសាន់បានអីគុំសាន់បានអញ្ញាតូនម៉ូនបញ្ញាបានថោកទៅមកគេហាក់ដូចជាមិនមានអត់ទេហាក់ដូចជាមានអត់យ៉ាងហោចណាស់ក៏ខ្ញុំបានដៃខ្លះខ្លះដែរយកទៅលេងយកអត់គាត់និយាយពីតែដែរអត់ដឹងឯងថាដឹងឯងហោគាត់លុយបាយគាត់គាត់ឡងគាត់ទៅខ្លាំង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 អូបាត់ដៃទៅបាត់ណែត្រាប់ទៅគាត់អត់ឯងទេអត់ទេបាទទូតពលរបស់ជាធម្មតាប្រកបដែរអ្វីវៃនៅតែនោះដែរលោកយ៉ាងបីអូនបាទតាមសកម្មភាពជីវតអត់ព័ន្ធអ្នកដីបន្តែភ្លេចថ្មីខ្លួនឯងក្រៃជាបាននេះអត់មានធ្វើមុខស្អុយអត់ទៅធ្វើទុយមុយយ៉ាងអត់លើទៅផ្ទះវិញព័ន្ធតែរំខានបើបានជាលឿនលឿនតែខ្លាំងកុំចាយកម្លាំងទុកវត្តឯងបាទធ្វើមកបាយយើងបាយអ្នកទៅទេកុំបន្តែប្រឹងប្រែងតែខ្លួនឯងអូចាំមកបាក់គ្នាបាត់ហើយទៅមកយកមកទៅទៅមកមកទៅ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 ប្រព័ន្ធមានទេតមុនអង្គអាមអីអើយឺតាក់ដុតបាទខ្លាំងដៅតាអីណាទៅទៅបាទអាចអីអូអូអូបាទឺចោបោចោបតាមួយចោបមនទី30នាទីចន្ទឯងអូអត់ចោះតែម្ដងបាទអូយឈឺដៃដៃបាទបាទបាទអូអេបាទមកមកកន្លែងមកដាក់ទៅទួលដាក់ទៅអត់ទៅទៅទៅតែជាទីការអាចទៅហើយចាំមកបើគេចាំទៅទៅបាទបរិសុទ្ធអាចរសាតែដប់ទៅទៀតយូរញ៉ាអូពេញវងមកលោណាណាវងមកតាមើលវងបានណាតាមើលបានមួយពីរត់ពីពីមកវងអត់ទៅណាគេបាទគាត់មិនវងតាំង20ទេបាទលោកមានអារម្មណ៍យ៉ាងណាដែរពេលដែលគេឆ្លងផុតគឺគេស្គមពេកហើយខ្ញុំនៅតែអ្នកតាមពិតជាឬបាទគឺអ្នកឆាប់អស់កម្លាំងហើយឥឡូវនេះលោកលោកត្រីនេះជាងាហើយកំពុងទទួលសនាអាចទៀតបានទៀតថាលោកវាបរិសិទ្ធដល់មកទុកឲ្យជុំទៀតមកលោកវិញហើយតែបាញ់បិទអាទៀតមកចាំស្ដាមកនៅទីជាងណាស់ក៏បានអូយបងនេះនេះមិនទៅតាមនឹងនិយាយរបស់បានរបស់ហ្នឹងមិនឃើញបាទតែអស់ចាងគាត់ឡងអស់ទៅកន្លែងអាគិតមុនមានតែដល់ទៅដល់20នាទីបាទហើយញ៉ាំបន្តទៀតបន្តគួរដែរមានតែលើអឺការឆ្លាតទៅ14ទៅគាត់ហើយអឺលើពីសំមកលើទៀតតាមនេះចិត្តដល់ទីដែរបាទរៀបរៀបរៀបគាត់ដល់កោផ្ាន់ទៀតផងបាទលឿនឡើងលោតលោតអត់មានមើលច្រើនទេតែមកស្មាតម្លាក់លួយអ្នកល្អចាប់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 បាច់វាចាវាដាក់ឡើងចាប់តែខ្លួនអាចអ្នកតន្ត្រីច្បាស់លុយលុយលុយតែវាមិនខ្លួនណាខ្ញុំទៅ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 លោកជាអ្នកឈ្នះតំបន់មលៀនអបសាលោកឈ្នះបានមួយដុល្លារអបសាទៅអេយ៉ាអាប្រមាណ5000ដុល្លារអូនមកបោះតាក់អូហត់ជាខ្លាំងមែនសូមសរសើរដល់បន្តបានជួយអ្នកសាន